ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាអាចកំបាំងពីក្រោយនៃការសម្ដែងរបស់ដំរីនៅថៃដឹងហើយខ្លោចចិត្តអាណិតជីវិតសត្វបាទបាទនៅភាគខាងត្បូងនៃខេត្តឈៀងមៃប្រទេសថៃភ្ញៀវទេសចរជាច្រើនបានសម្រុកទៅទស្សនាកំសាន្តបាទនៅការសម្ដែងរបស់ដំរីក្នុងកាយវិការផ្សេងៗគ្នាបាទមនុស្សជាច្រើនលន់មាត់ថាដំរីទាំងនោះឆ្លាតអាចសម្ដែងបានយ៉ាងល្អប៉ុន្តែអ្នកដឹងទេថាជីវិតដំរីទាំងនេះត្រូវរស់នៅដោយឈឺចាប់បាទមានស្នាមរបួសរាប់រយរាប់ពាន់ព្រោះតែអ្នកបង្ហាត់ប្រើកង្វេបាទកង្វេតូចមួយដើម្បីបាញ់ជាដំរីនោះជារៀងរាល់ថ្ងៃបាទបាទអ្នកថតរូបបរទេសបានប្រមាញ់នៅរូបថតជាច្រើនសន្លឹកបាទបង្ហាញពីការបង្ខំដំរីឲ្យសម្ដែងក្រោមកម្ដៅថ្ងៃបាទដល់ក្ដៅមើលទៅគួរឲ្យសង្វេគបាទម៉ោដំរីតែងតែកាន់បាទកង្វេមកជាប់ជានិច្ចហើយនៅពេលដែលបញ្ជាបាទតែងតែយកបាទកង្វេនោះទៅចាក់មកក្រោមបាទក្រោមស្លឹកត្រចៀកដំរីមកធ្វើឲ្យវាឈឺចាប់ដើម្បីគ្រប់គ្រងវាបានបាទបាទកង្វេមុតស្រួចបានបាទចាក់ចូលទៅក្នុងស្បែកដំរីរាល់ថ្ងៃមកមានស្នាមរាប់ពាន់រាប់ម៉ឺនបាទកន្លែងនៅក្រោមស្លឹកត្រចៀករបស់វាគ្រាន់តែបាំងដោយស្លឹកត្រចៀកតែប៉ុណ្ណោះបាទបាទដំរីខ្លាយជាមូលហេតុនៃការតាក់ទាញភ្ញៀវទេសចរប្រមាណជា 12.8 លាននាក់ឲ្យចូលទៅលេងនៅប្រទេសថៃដើម្បីមើលការសម្ដែងជីះបាទនឹងថតសេលហ្វីដំរីទាំងនោះខ្លះជាកូនតគ្នាពីដំរីដែលបាទសម្ដែងនៅកន្លែងអភិរក្សពីមុនមកអាចខ្លះទៀតបាទក៏វង្វេងព្រៃក៏ត្រូវមនុស្សចាប់យកមកដាក់ឲ្យវាស៊ាំបាទឲ្យសម្ដែងជាមួយនឹងគេបាទដំរីទាំងនោះសុទ្ធតែត្រូវគេបាទចាក់នឹងកង្វេបាទរហូតបាក់ស្បាតលែងហ៊ានអស់ទៅហើយបាទប៉ុន្តែនៅពេលដែលវាចុះព្រេងបាទវាមិនខ្លាចអ្វីទាំងអស់បាទបាទប្រិមិត្តពុកម៉ែបងប្អូនបាទធ្លាប់លើទេដំរីចុះព្រេងបាទដំរីចុះព្រេងនេះគឺមានន័យថាគ្រប់គ្រងវាលែងបានហើយបាទវាលែងខ្លាចយើងហើយបាទបាទមនុស្សជាច្រើនដែលបានដឹងរឿងពិតមួយនេះបាទបានបង្ហាញពីក្តីអាណិតយ៉ាងខ្លាំងចំពោះដំរីបាទដែលត្រូវរងទុក្ខនិងរងការឈឺចាប់រាល់ថ្ងៃដើម្បីបំពេញបាទនៅការទេសនារបស់មនុស្សបាទដំរីជាសត្វដែលរស់នៅក្នុងព្រៃបាទត្រូវការរស់នៅតាមបែបធម្មជាតិប៉ុន្តែដំរីដែលជួបសំណាងអាក្រក់បែរជាត្រូវមករស់នៅជាមួយនឹងមនុស្សបាទធ្វើការធ្វើទារុណកម្មបាទពីមនុស្សប៉ុន្តែអ្នកខ្លះទៀតក៏គិតថាវាជារឿងធម្មតាបាទសម្រាប់សត្វប្រភេទនេះទៅហើយបាទម្យ៉ាងទៀតវាក៏បានបំពេញនៅចក្ខុវិញ្ញាណរបស់មនុស្សបាទដើម្បីជាបាទដូរបាទដើម្បីដូរជាចំណីផងដែរបាទមិនអញ្ចឹងការបញ្ជាដំរីបាទបង្ហាត់ដំរីនេះបាទគឺបាទជាត្រមាក់នឹងហើយបាទត្រមាក់គឺជាអ្នកបង្ហាត់ដំរីជាអ្នកបញ្ជាដំរីបាទរីឯម៉ោបាទម៉ោដំរីនោះគឺបាទជាអ្នកដែលបាទចេះទៅចាប់ដំរីពីព្រៃបាទអ្នកដែលតាក់ដំរីបាទមានថាគ្រូដំរីបាទអ្នកទៅតាក់ដំរីពីព្រៃមកដើម្បីយកមកបង្ហាត់បាទអញ្ចឹងនេះមួយទៀតគឺប្រដាប់ដែលចាក់មុតស្រួយនេះបាទគេហៅថាកវេបាទកងវេបាទសម្រាប់ចាក់បញ្ជាដំរីប៉ុន្តែតាមដែលចាស់ចាស់ពីមុនមកបាទគាត់ដំណើរតតគ្នាមកថាកងវេនេះចាក់លើសាច់ដំរីបាទចាក់មុតមែនតែគ្រាន់តែដកមកវិញបាទគឺមកសន្ទុះគឺសាច់ដំរីនោះគឺផ្សះវិញបាទជាវិញភ្លាមភ្លាមតែម្ដងបាទมันមានស្នាមរបួសដូចជាសត្វមនុស្សសត្វគោសត្វកបីអីទេបាទសាច់ដំរីនេះគឺបាទចាក់ហើយបាទដកមកវិញมันយូរទេបាទគឺវាជាបាទបាទតាមដែលចាស់ចាស់ពីមុនមកបាទគាត់និយាយតាមបាទហើយខ្ញុំអាចក៏មិនសូវដឹងច្បាស់ដែរបាទហើយបាទបងប្អូនលោកយាយលោកតាណាដែល
ก็ดังฉบับบางส่งช่วยคอมเมนต์ปรับพองบางโปรธาเออไม่จำนวนขนาดนี้มาเล่นสกอร์เอาให้มาดมไรมาทลอบเคยในดมบอลเตะจอบันไตเออเปียธามอดมไรหรือก็เปียธาดมแม่มาหนังเปียกงเวมาดับได้จะดมไรก็มาเมียนเนี่ยคลาสคือดังแต่มาดองมาใครเมียนเนี่ยคลาสคือเนื้อดังบ้างจังดมไปเออใจยิ่งเล่ดอลโกนเจ้าจำนวนกร้อยโจโจจำนวนกร้อยมาส่งเมตตาช่วยคอมเมนต์ปราบธาบันดัตต์บอสได้สั่งเซ่บันได้ฉบับอ่านนี่คือเวียดทำเต้าโดยชิมโมดายเกิดดัตต์ของอัตบอสนี้ได้หรือเต้บันส่งช่วยคอมเมนต์พ่อบันบ่าวคนจำพวกแกตำนานสนับระบบไรมาตกมาบ่าวโอ้ลูกยิ่งลูกตาต้องอ้อบันส่งเมตตาช่วยไลค์แชร์หนึ่งสับสไครต์มาเนี่ยมวยเนี่ยมวยพ่อบันได้ไปตัวบันเออปนดมีนทำไมนั่งจำเลยนั่งทำไมเจ็บบรรทมตัวจริงรอดไงทองได้มาสมกุลสมจำเลย